ព្រះសហគមន៍កំពង់សោមព្រះវិហារសន្តមីកាអែលបានប្រារព្ធពិធីបុណ្យអភិបូជាសម្រាប់ពិធីសំខាន់ៗចំនួន4កាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2020កន្លងមកនេះក្រោមអធិបតីភាពរបស់លោកអូលីវីយេឈ្មីតហាស្លេអភិបាលនៃព្រះសហគមន៍កាតូលិកភូមិពាកភ្នំពេញពិធីទាំងនោះគឺមានការអបអរសាទរខួបទី55ឆ្នាំនៃការកកើតព្រះវិហារសន្តមីកាអែលការផ្ដល់អក្សរសញ្ញាជ្រមុជទឹកដល់កុមារចំនួន5នាក់អក្សរសញ្ញាព្រះកាយព្រះគ្រីស្ទដល់គ្រីស្ទបរិស័ទចំនួន7នាក់និងខួប10ឆ្នាំនៃលោកអភិបាលអូលីវីយេជាអភិបាលនៃព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញពេញសិទ្ធិនៅក្នុងធម្មទេសនានៃពិធីបុណ្យអភិបូជានេះគឺលោកអភិបាលអូលីវីយេបានអប់រំគ្រីស្ទបរិស័ទទាំងអស់ឲ្យរីកិតធ្វើដូចម្តេចដើម្បីចូលទៅក្នុងប្រវត្តិសាស្ត្រនិងដយល់ថានៅក្នុងដៃរបស់យើងកំពុងតែសាងសង់គ្រឹះបច្ចុប្បន្នកាលដើម្បីសាងសង់អនាគតសម្រាប់យើងដែលជាគ្រីស្ទបរិស័ទនៅក្នុងជីក្រុងស៊ីហានុកនៅក្នុងមណ្ឌលសកម្មភាពស៊ីហានុកជាឱកាសមួយដែលដើម្បីពិចារណាតែយើងជាគ្រីស្ទបរិស័ទយើងធ្វើដូចម្តេចដើម្បីចូលនៅក្នុងប្រវត្តិសាស្ត្រនៃព្រះសាគមរបស់យើងពី55ឆ្នាំកន្លងមកដែលបានឆ្លងទូក្លុំបាដែលបានឆ្លងអំណោសបាយដែលសពថ្ងៃចូលនៅក្នុងប្រវត្តិសាស្ត្រថ្មីដោយសារក្នុងស៊ីហានុកទៅជាក្នុងថ្មីមែនទែនណៃណៃនោះមកយើងយល់ថានៅក្នុងដៃរបស់យើងដោយសាងសង់លមូលដ្ឋានគ្រឹះពីអតីតកាលយើងកំពុងរៀបចំអនាគតដោយយកចិត្តទុកដាក់នៅក្នុងបច្ចុប្បន្ននេះដើម្បីទៅជាអីទៅជាគ្រីស្ទបរិស័ទដ៏ពិសេសលោកអភិបាលបានលើកយកគំរូនៃអគ្គទេវទូតមីកាអែលដែលជាឧបការីជននៃព្រះសហគមន៍នេះថាអគ្គទេវទូតមីកាអែលគឺជានិមិត្តរូបនៃអំពើសច្ចរិតដែលបានសម្លាប់អំពើបាបហើយតាមរយៈទេវទូតមីកាអែលនេះគឺជាពេលវេលាមួយដើម្បីកសាងជីវិតថ្មីលោកអភិបាលក៏បានដាស់តឿនគ្រីស្ទបរិស័ទដោយក្រើនរំលឹកបន្ថែមទៀតថាយើងនឹងរំលឹកដល់ព្រះវិហារនេះដែលបានសាងសង់ឡើង55ឆ្នាំមុននិងបានឆ្លងទាំងអំណរសប្បាយនិងទុក្ខលំបាកនៅក្នុងសង្គមយើងហើយសពថ្ងៃនេះការរស់នៅក្នុងក្រុងសម័យថ្មីនាំឲ្យយើងជាគ្រីស្ទបរិស័ទសួរសំណួរដែរថាតើយើងជាគ្រីស្ទបរិស័ទនៅពេលនេះធ្វើដោយម្តេចដើម្បីប្រកាសដំណឹងល្អយើងធ្វើដោយម្តេចដើម្បីឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅជាសញ្ញាសម្គាល់ដែលនាំឲ្យមានសេចក្តីសង្ឃឹមសម្រាប់បងប្អូនឯទៀតឯទៀតមិនត្រឹមតែគ្រីស្ទបរិស័ទនោះទេលោកអភិបាលបានមានប្រសាសន៍បន្ថែមថាខ្ញុំជឿជាក់សម្រាប់យើងជាគ្រីស្ទបរិស័ទនៅភូមិភាគភ្នំពេញយើងត្រូវពិចារណាដែរថាតើយើងត្រូវធ្វើដោយម្តេចដើម្បីឲ្យព្រះសហគមន៍របស់យើងទៅជាគ្រួសារកក់ក្តៅដែលណែនាំបងប្អូនឯទៀតឲ្យបានចាប់អារម្មណ៍ធ្វើដូចម្តេចដើម្បីឲ្យយើងឆ្លើយតបទៅនឹងសំណួរតើព្រះជាម្ចាស់ជានរណាគឺត្រូវធ្វើជាសក្ខីភាពតាមរយៈព្រះសហគមន៍កាតូលិកយើងអាចឆ្លើយតបនឹងសំណួរនេះដល់បងប្អូនឯទៀតដែលសួរខ្លួនឯងមីកាអែលតាមពិតមានអត្តន័យអត្តន័យបបផ្លែជាភាសាខ្មែរព្រះជាម្ចាស់ជានរណាបាទមីកាអែលគឺអត្តន័យនឹងព្រះជាម្ចាស់ជានរណាដូច្នេះនេះជាសំណួរមួយដែលយើងទាំងអស់គ្នាត្រូវតែសួរគ្រប់ពេលវេលាសម្រាប់ខ្ញុំព្រះជាម្ចាស់ជានរណាលោកអភិបាលបានមានប្រសាសន៍ថានៅក្នុងកលតិសៈជំងឺ COVID-19 នេះគឺយើងបានជួបប្រជុំគ្នាជាមួយនឹងគណៈកម្មាធិការនិងចែករំលែកនៅអ្វីដែលយើងត្រូវធ្វើរួមគ្នាដើម្បីទទួលចំណូលថ្មីដែលកក់ក្តៅជាមួយនឹងក្រុមគ្រួសារដែលជាលក្ខណៈព្រះសហគមន៍ជាផ្ទះរបស់ព្រះជាម្ចាស់ព្រះសហគមន៍កំពង់សោមគឺបានសាងសង់ឡើងនៅក្នុងសម័យសង្គមរាស្ត្រនិយមនិងបានចេញប្លង់ដោយស្ថាបនិកដ៏ល្បីឈ្មោះប្រចាំប្រទេសកម្ពុជាហើយព្រះសហគមន៍នេះក៏បានជ្រើសរើសសន្តមីកាអែលធ្វើជាឧបការីព្រះសហគមន៍ដោយសារតែព្រះវិហារនេះបានឆ្លងកាត់សម័យសង្គ្រាមជាច្រើនលើកហើយសន្តមីកាអែលគឺជាអគ្គទេវទូតដែលទទួលជ័យជំនះលើសង្គ្រាមជាថ្ងៃនេះជាថ្ងៃដែលយើងគោរពសន្តមីកាអែលនៅក្នុងព្រះសហគមន៍កាតូលិកកំពង់សោមដែលឧបការីគឺសន្តមីកាអែលនឹងយើងនៅក្រឡឹកដល់ព្រះវិហារនេះដែលយើងបានសាងសង់55ឆ្នាំមុននឹងព្រះវិហារនេះបានឆ្លងទាំងអំណរសប្បាយនៅក្នុងសង្គមយើងទាំងទុក្ខលំបាកនឹងសពថ្ងៃហូរនៅក្នុងបច្ចុប្បន្នថ្មីថ្មីនៅក្នុងទីក្រុងកំពង់សោមហើយជាឱកាសមួយសម្រាប់គ្រីស្ទបរិស័ទដោយសួរសំណួរដែរយើងជាគ្រីស្ទបរិស័ទនៅទីនេះយើងធ្វើដូចម្តេចដើម្បីប្រកាសដំណឹងល្អយើងធ្វើដូចម្តេចដើម្បីឲ្យព្រះបង្ទូលរបស់ព្រះជាម្ចាស់ទៅជាសញ្ញាសម្គាល់ដែលណៃណោមឲ្យមានសេចក្តីសង្ឃឹមសម្រាប់បងប្អូនឯទៀតឯទៀតឯមិនមែនតែគ្រីស្ទបរិស័ទដូច្នេះខ្ញុំជឿថា
សម្រាប់យើងទាំងអស់ដែលជាគ្រីស្ទបុរិស័ទនៅក្នុងភូមិភាគភ្នំពេញយើងត្រូវការពិចារណាដែរយើងជាព្រះសាគុំយើងធ្វើដូចម្តេចដើម្បីឲ្យព្រះសាគុំរបស់យើងទៅជាគ្រូសាកកដៅដែលណៃនាំឲ្យបងប្អូនឯទៀតតែទៀតគួរឲ្យចាប់អារម្មណ៍ហើយធ្វើយ៉ាងម៉េចដើម្បីឲ្យយើងឆ្លើយតបដល់សំណួរនេះដ៏សំខាន់ដែរព្រះជីមចាជាណូណាអត់ពេតមីកាអែលបុប្រៃថាព្រះជីមចាជាណូណាដូច្នេះយើងធ្វើដូចម្តេចដើម្បីឲ្យតាមសក្តិភាពដែលយើងបដូលជាព្រះសាគុំកាតូលិកយើងអាចឆ្លើយតបសំណួរនេះដល់បងប្អូនឯទៀតតែទៀតដែលសុខខ្លួនឯងដែរព្រះជីមចាជាណូណាជាថ្ងៃនេះខ្ញុំអរគុណព្រះជីមចាសម្រាប់ហាសប្រាំឆ្នាំនៃព្រះសាគុំសន្តាមីកាអែលអរគុណព្រះជីមចាសម្រាប់ដប់ឆ្នាំដែលខ្ញុំដឹកនាំពុំពីភ្នំពេញនិងសូមព្រះអង្គប្រទានពរដល់ព្រះសាគុំយើងទាំងមូលដើម្បីឲ្យយើងរំរុះជាមួយព្រះជីមចាណាំដុលសាកៃពីបអំពីធម្មតាការណាដោយកាពីតារិកសាជំនឿរបស់យើងជានិច្ចលោកអ៊ុនសុនគឺជាបូជាចារទទួលបន្ទុកព្រះសាគមនេះបានមានប្រសាសន៍ថានៅក្នុងព្រះសាគមដែលលោកបានមកដល់អស់9ឆ្នាំដែលទទួលការខុសត្រូវនៅក្នុងព្រះសាគមនេះរួមជាមួយនឹងលោកបូជាចារជំនួយនិងបងស្រីដែលបានសហការគ្នានៅទីនេះដើម្បីធ្វើឲ្យព្រះសាគមនៅទីនេះមានជីវិតបាទូបីជាពេលខ្លះពួកលោកមានទុកលំបាកក៏ដោយក៏ប៉ុន្តែលោកបានអរគុណដល់បងប្អូនទាំងអស់ដែលបានធ្វើឲ្យក្រុមលោកមានជីវិតជាថ្មីដូច្នេះ9ឆ្នាំដែលលោកពិបាលឲ្យការទទួលបម្រើទទួលខុសត្រូវលើព្រះសាគមមណ្ឌលសកម្មភាពខាងសោះដូច្នេះខ្ញុំមានអំណរសប្បាយមែនទែនហើយក៏ខ្ញុំមានការរួមកិច្ចការជាមួយគណៈកម្មការដូច្នេះពីបងប្អូនគ្រូវស័តទាំងនៅក្នុងភូមិទាំងនៅទីនេះទីក្រុងហើយក៏មានបងស្រីដូមីនីកូជាសហការីដ៏សំខាន់ដែលធ្វើកិច្ចការជាមួយអំពីសាលាមានន័យថាយើងធ្វើការជាមួយគ្នាដើរជាមួយគ្នាគិតជាមួយគ្នាដើម្បីបំពេញសេចក្តីបំពេញនៅបេសកកម្មរបស់ព្រះសាគមហើយខ្ញុំក៏មានលោកពុកសុខណាលោកអប្រាហាំលោកដេនីសលោកដាមៀលោកចនដែលធ្វើការជាមួយគ្នានៅទីនេះដែរអញ្ចឹងហើយរយៈពេលទាំងប៉ុន្មានឆ្នាំនេះគឺជាពេលដែលខ្ញុំអរព្រះគុណព្រះជាម្ចាស់ឲ្យខ្ញុំមានបងប្អូនថ្មីគ្រូសាស្ត្រថ្មីនៅទីនេះដូច្នេះហើយអ្វីទាំងអស់គឺព្រះសាគមមានជីវិតទោះបីមានទុក្ខលំបាកមានឧបសគ្គខ្លះខ្លះប៉ុន្តែយើងឃើញអំណរសប្បាយដោយសារយើងមានណាព្រះសាគមមានបងប្អូនមានមនុស្សថ្មីគឺមានបងប្អូនចិនដែលមកទីនេះដើម្បីអភិវឌ្ឍដើម្បីធ្វើឲ្យមានអាគារថ្មីមានជីវិតថ្មីនៅទីនេះបាទអញ្ចឹងមានទាំងអំណរសប្បាយមានទាំងទុក្ខលំបាករួមជាមួយគ្នាតែសេចក្តីនេះគឺយើងឃើញថានេះជាជីវិតព្រះសាគមសូមព្រះម្ចាស់គង់នៅជាមួយបងប្អូនសូមព្រះនាមនៃជាលោកយេស៊ូវព្រះកាព្រះបេដាព្រះបុត្រថានៅព្រះនាមដ៏វិសុទ្ធព្រះជាព្រះគោឲ្យអស់បងប្អូនសូមបងប្អូនអញ្ជើញឲ្យបានសុខសាន្តកាយាសុខសាន្តព្រះមិនកាត់ទិញ